បាទទូរទស្សនិកជនជាទីគោរពកម្មវិធីទូរកិច្ចថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនឹងម៉ោងដដែលហើយសម្រាប់លោកសម្បត្តិដែលជាវាគ្មិននៅក្នុងថ្ងៃនេះគឺជាភាគទី6ហើយនៃការគ្រប់គ្រង SME ឬក៏យុទ្ធសាស្ត្រក្នុងការគ្រប់គ្រងសហគ្រាសខ្នាតតូចនិងមធ្យមហើយកន្លងមកនេះគឺថាយើងបាននិយាយអំពីហៅថាយុទ្ធសាស្ត្រក្នុងការអភិវឌ្ឍមូលធនមនុស្សហើយក៏មាននិយាយពីការកសាងមនុស្សពី 0 ទៅ hero ហើយក៏លក់គេថាគ្រប់គ្រងលុយកាក់និងពន្លឺក្នុងការប្រមូលដើមទុនផងដែរហើយថ្ងៃនេះចង់ដឹងថាប្រធានបទអ្វីដែលសំខាន់លោកសម្បត្តិនឹងលើកឡើងនៅពេលនេះសូមជួបជាមួយវាគ្មិនយើងខ្ញុំតែម្ដងបាទជំរាបសួរលោកសម្បត្តិបាទហើយបាទសូមជំរាបសួរអូខេលោកសម្បត្តិខ្ញុំនៅចាំប្រសាសន៍លោកសម្បត្តិនៅកាលពីភាគទី1លោកសម្បត្តិមានប្រសាសន៍ថាការគ្រប់គ្រងយុទ្ធសាស្ត្រSME ឬក៏គ្រប់គ្រងយុទ្ធសាស្ត្រក្នុងការគ្រប់គ្រងសហគ្រាសខ្នាតតូចនិងមធ្យមនោះគឺសំខាន់សហគ្រាសនឹងត្រូវតែមានគំនិតខ្លួនឯងថាបង្កើតផលិតផលឬក៏សេវាកម្មអ្វីយកមកពេលបង្កើតបានហើយគឺថាយកមកដាក់លក់នៅក្នុងទីផ្សារបើថាធ្វើទីផ្សារដើម្បីលក់បើសិនជាថាលក់ដាច់ហើយគឺថាលក់ឲ្យកាន់តែខ្លាំងប្រមូលលុយបានទៅច្រើនប៉ុន្តែកុំភ្លេចគ្រប់គ្រងលុយឲ្យបានល្អគ្រប់ហិរញ្ញវត្ថុហើយចំណុចមួយទៀតលោកសម្បត្តិគាត់នៅចាំដែរលោកសម្បត្តិថាត្រូវតែកសាងទេពកោសល្យមនុស្សមូលធនមនុស្សធ្វើម៉េចឲ្យប្រកែដើម្បីលក់ឲ្យបានលុយកាន់តែច្រើនទៀតអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមពីអល់ទៅវិញព្រោះលោកសម្បត្តិទៅផ្សារថាបង្កើតផលិតផលនិងសេវាអញ្ចឹងរបៀបដើម្បីបង្កើតផលិតផលផលិតផលខ្លះអ្នកខ្លះបង្កើតមកលក់អត់ដាច់លោកសម្បត្តិមានដែរឬក៏គាត់មិនចេះលក់ក៏មិនដឹងណាបាទថារបៀបយុទ្ធសាស្ត្របង្កើតនឹងយ៉ាងម៉េចទៅលោកសម្បត្តិបាទសូមអរគុណបាទហើយបាទអនុញ្ញាតឲ្យខ្ញុំបាទជម្រាបសួរសាជាថ្មីដល់ប្រិយមិត្តដែលនិយមទស្សនាកម្មវិធីរបស់យើងហើយយើងមានជំនឿយ៉ាងមុតមមថាកម្មវិធីនេះនឹងជួយបាទដល់អ្នកដែលតាមដានទស្សនាណាផ្ដល់ប្រយោជន៍ច្រើនណាខ្ញុំគិតថាចំពោះអ្នកដែលត្រៀមខ្លួនធ្វើអាជីវកម្មមិនតែត្រឹមប៉ុណ្្នឹងទេសូម្បីតែអ្នកដែលកំពុងតែធ្វើការជាពិសេសធ្វើការនៅវិស័យឯកជនក៏យើងគួរតែរៀនសូត្រដើម្បីដែលឲ្យយើងនឹងគឺថាអាចជួយក្រុមហ៊ុនរបស់យើងនឹងឲ្យចម្រុងចម្រើនរុងរឿងមិនសំដៅទៅលើថាដែលអ្នកដែលជាថៅកែតែប្រមុខទេណាអញ្ចឹងខ្ញុំចង់បញ្ជាក់អ្វីដែលលោកជួនធូបានបញ្ជាក់ខាងដើមមិញថាការពិតគោលធំនៃការគ្រប់គ្រងសហគ្រាសខ្នាតតូចនិងមធ្យមយើងហៅថា SME management នេះយើងអាចយកគោលធំមកមាន4មានន័យថាទី1គឺការបង្កើតផលិតផលឬសេវាកម្មមួយឲ្យមានស្តង់ដារត្រឹមត្រូវហើយទី2គឺយើងរកវិធីធ្វើម៉េចផ្សព្វផ្សាយលក់ឲ្យបានលុយហ្នឹងហើយនឹងទី3នៅពេលដែលយើងបានលុយបានកាក់មកយើងត្រូវតែមានដែលគេហៅប្រព័ន្ធក្នុងការគ្រប់គ្រងលុយកាក់នឹងប្រកបដោយតម្លាភាពប្រកបដោយកណន័យភាពដើម្បីដែលយើងគេហៅថាពង្រឹងសមត្ថភាពស្ថាប័នរបស់យើងនៅកាន់តែខ្លាំងហើយនឹងចុងក្រោយហ្មងគឺយើងត្រូវកាប់បាទគេហៅថាកសាងធនធានមនុស្សនិងពង្រឹងនៅមូលធនមនុស្សការប្រើប្រាស់មូលធនមនុស្សដែលយើងមានអញ្ចឹងការពិតក្នុង6វគ្គដែលយើងបានជួបគ្នាកន្លងមកហើយយើងបាននិយាយអំពីកត្តាមនុស្សយើងបាននិយាយអំពីកត្តាហិរញ្ញវត្ថុអញ្ចឹងយើងនៅសល់រឿង2ធំទៀតហើយថ្ងៃនេះគឺយើងនឹងទៅចែកគ្នាអំពីការអភិវឌ្ឍផលិតផលបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ថាការអភិវឌ្ឍផលិតផលនេះគឺថាយើងចែកជា2ធំណាហ្នឹងហើយអញ្ចឹងកាលណាតែយើងនិយាយពីផលិតផលគឺយើងនិយាយអំពីផលិតផលដែលមានរូបរាងដែលយើងអាចមើលបានយើងហៅថា physical product បាទហើយនឹងយើងមើលទៅលើផលិតផលដែលអត់មានរូបរាងដែលយើងមើលមិនឃើញបាទយើងហៅថា service ណាហើយជាទូទៅទោះបីជាយើងមានផលិតផលដែលយើងមានរូបរាងក៏ដោយក៏វាត្រូវបូកមួយសេវាកម្មបានវាពេញលេញហើយបើមិនជាយើងមានធ្វើរឿងសេវាកម្មក៏ប្រកាសជាត្រូវមានទំនិញត្រូវមានសម្ភារៈមួយចំនួនសម្រាប់បម្រើសេវាកម្មនឹងដែរណាដូច្នេះជាទូទៅពាក្យថាផលិតផលដោយសារតែរបស់មួយដែលយើងមើលឃើញបូកជាមួយនឹងអ្វីដែលយើងមើលមិនឃើញបញ្ចូលគ្នាទាំងពីរនេះហៅថាផលិតផលប៉ុន្តែមួយណាជាអតិភិបគេហៅថាផលិតកម្មបើមិនជាផលិតកម្មជាអតិភិបអាហ្នឹងវាគេហៅថា production base តែបើមិនជាសេវាកម្មវាជាអតិភិបមានន័យថាវាជា service base តែប៉ុណ្្នឹងទេណាហើយ
ขนมนั่งได้ทางนี้ครับเป็นขยมเมียนคนลึกสำคัญนะดำไปถ้วยกาใจลำเล็กบาดนะถ้วยกาใจลำเล็กให้จังยังสู้เจตทาโจเนี่ยได้ยกผลิตกรรมเจตทมเนี่ยได้ยกผลิตกรรมเจตทมนั่นกูมือไอ้ดำไปบานผลิตพอหล่อจำนายไอ้เนี่ยโยเสวากรรมเจตทมนั่นกูมือไอ้ดำไปเอากับบานเสวากรรมระบบรุ่นนั่งหล่อจังในปีนี้ขยมจังจับประดามจีมวยนั่งในผลิตกรรมมุนจ่อโดยใช้ขยมถ้วยทางผลิตกรรมจังขยมจับประดามผลิตกรรมจังการนายยังในเยี่ยมปีเรื่องผลิตกรรมลูกทูยังในเยี่ยมปีเปียบุญมัดยังหาทาง QCDS เนี่ยบ้านนั่นไง QCDS เปียทาง QCDS Q คือยังสำเนาตัวเลข quality เลข quality เพราะในขนมปีพบโลกเบอร์กรอนแต่ยังมีในวันตัวลุให้ไอ้วันนั้นอดมีนคุณภาพมาคุณภาพวิอดละอวิจิตละบ่อนkhi ở toàn ao dương chặt tốc tha dương miên ởផលិតផលเลยนะkhi ហ្នឹងយើងគ្រាន់តែដូចជាមានវត្ថុមួយយកទៅប្រហែលថាអេដូចគេដូចឯងអញ្ចឹងប៉ុន្តែប្រហែលទេក៏ប៉ុន្តែអត់ទាន់ជាផលិតផលពិតប្រាកដទេលុះត្រាតែយើងរកឃើញថាវាមានគុណភាពល្អបានយើងរាប់ថាវាជាផលិតផលត្រឹមត្រូវបើមិនអញ្ចឹងទេវាមិនទាន់ជាផលិតផលត្រឹមត្រូវវាគ្រាន់តែដូចជាវត្ថុអ្វីមួយដែលអត់ច្បាស់ទេណាហើយជាក់ស្ដែងហ្មងយើងមើលជាឧបសគ្គនៅក្នុងប្រទេសគេហៅប្រទេសកំពុងអភិវឌ្ឍណាតួយ៉ាងដូចជាប្រទេសកម្ពុជាយើងហេតុអ្វីបានជាសហគ្រាសក្នុងស្រុកបង្កើតមកហើយដូចជាពិបាករស់ណាมันអាចទប់ជាមួយនៅផលិតផលនាំចូលបានគឺមូលហេតុចម្បងដោយសារតែស្តង់ដារគុណភាពផលិតផលរបស់យើងនឹងมันអាចទៅរួចជាមួយនឹងផលិតផលនាំចូលនេះហើយបើមិនជាយើងនៅពេលដែលយើងមានបងប្អូនខ្លះថាអត់ទេនៃលោកសម្បត្តិអត់ទេលោកគ្រូខ្ញុំមានផលិតផលល្អប៉ុន្តែខ្ញុំនៅតែមិនអាចប្រជែងជាមួយគេបានហើយយើងទទួលស្គាល់ថាបើសិនជាយើងមានផលិតផលល្អហើយអត់ទាន់ប្រជែងជាមួយគេបានវានឹងមានកត្តាផ្សេងទៀតតាំងពីកត្តាហិរញ្ញវត្ថុកត្តាធនធានមនុស្សកត្តាទីផ្សារអីផ្សេងទៀតប៉ុន្តែខ្ញុំគិតថាបើសិនជាយើងតាមដានគ្រប់ភាគទាំងអស់គឺយើងនឹងយល់ហ្មងថាតើយើងខ្វះអ្វីយើងខ្វះអ្វីតែចំពោះពេលនេះគឺយើងនិយាយអំពីរឿងថាយើងត្រូវមានផលិតផលមួយដែលមានគុណភាពល្អបាទណាទី2យើងនឹងត្រឡប់មកថាធ្វើម៉េចឲ្យផលិតផលមានគុណភាពល្អប៉ុន្តែខ្ញុំសូមទៅទី2តួអក្សរ C ណាបាទយើងតួអក្សរ C យើងហៅថា cost គឺថ្លៃដើមណាបាទថ្លៃដើមអញ្ចឹងទទួលស្គាល់ថាមានពេលខ្លះយើងធ្វើបានល្អមែនប៉ុន្តែរបស់យើងនឹងធ្វើទៅវាថ្លៃជាងគេថ្លៃជាងគេបាទវាថ្លៃជាងគេដល់ពេលវាថ្លៃជាងគេគេថារបស់ខ្មែរសមឲ្យថ្លៃមែនបាទហ្នឹងរបស់ក្នុងស្រុកមកថ្លៃជាងរបស់គេនាំចូលទៀតអញ្ចឹងក៏វាជាឧបសគ្គមួយធ្វើអត់ឲ្យគេប្រើរបស់យើងដែរដោយសារតែយើងវាថ្លៃខ្ពស់ជាងគេហ្នឹងអញ្ចឹងបន្ទាប់មកបើយើងដោះស្រាយរឿងនឹងបានវានៅរឿងមួយទៀតបាទគឺរឿងគេហៅ delivery បាទរយៈពេលនៃការទទួលការបញ្ជាទិញពីអតិថិជនហើយទាំងការបញ្ជូនទំនិញនឹងឲ្យទៅអតិថិជនបាទរឿង delivery បើយើងឃើញរឿងហ្នឹងក៏ជារឿងធំដែរដែលថាយើងធ្វើអត់បានល្អមកគេស្រែកគេលូអូឯងផលិតនៅក្នុងស្រុកសោះហើយកំងម្ដងពិបាកយ៉ាងនេះហ្នឹងគេថាមិនជួយដល់ទៅពេលឯងជួយអត់មានអីវ៉ាន់ឯងទៀតឃើញទេហ្នឹងអាហ្នឹងក៏ជាឧបសគ្គដែរណាហើយខ្ញុំនឹងនិយាយអាហ្នឹងជាមួយនឹងរឿងសេវាកម្មមួយចំនួនទៀតណាអញ្ចឹងតនេះគឺមានន័យថាជួនកាលយើងអាចធ្វើបានរបស់ល្អថ្លៃប្រកួតប្រជែងជាមួយគេបានប៉ុន្តែរឿងផលិតរបស់យើងនឹងវាយឺតបាទវាអន្ទើមគេហ្នឹងហើយអន្ទើមហ្នឹងពាក្យខ្មែរយើងគេថាយឺតដូចដើកបាទយឺតហើយធម្មតាការប្រកួតប្រជែងតែកាលណាតែយើងចាញ់ល្បឿនគេអត់ឈ្នះគេទេហ្នឹងហើយអត់ឈ្នះគេទេហើយជួនកាលអាការដែលយើងធ្វើយឺតហ្នឹងវាធ្វើឲ្យថ្លៃដើមយើងនឹងក៏ខ្ពស់ជាងគេដែរដោយសារតែល្បឿននៃការផលិតរបស់យើងនឹងយឺតជាងគេក៏ធ្វើឲ្យថ្លៃដើមយើងនឹងខ្ពស់ជាងគេដែរចំណុចមួយទៀតដែលជាចំណុចចុងក្រោយគឺតួអក្សរ S តួអក្សរ S គឺយើងនិយាយអំពីរឿង safety បាទណានិយាយពីរឿងគេហៅ safety standard អីចឹងដែរបាទស្តង់ដារសុវត្ថិភាពអីចឹងអញ្ចឹងយើងត្រូវគិតថានៅក្នុងប្រទេសយើងមើលដែលយើងផលិតបានរបស់មកប៉ុន្តែខ្មែរគ្នាឯងហ្នឹងនៅតែចោតជាសំណួរហ្នឹងឃើញទេ
bờ thân gì kêu hộp bình ở mà thà là bỏ hộp bình và lật máu tí mình đang lo ót nè mình đang hộp tơ miên rồi bắt tập hiệp ót nè hộp tơ passport sọc tập hiệp ót nè nên chẳng cứ ai chấm nốt xua rừng safety nâng thông mình đèn và thông mình đèn chẳng và lật tập hall không sốc nữa cứ thay dương trâu bằng rừng cái hào ta standard rồi bắt tập hiệp dương đang ở bàn khu mình đèn bờ mình đôi cho nó tí dương ai bị bạn nâng tiền vô cả chưa tục chật nè bị nẹt prao pra bị nẹt body phục nè và nè đòi xa tại dương mình ai ở miền ca chưa tục chật lơ rồi bắt tập hiệp bị nẹt prao pra bị nẹt body phục nữa miền tây khác xong bây ta thay bà hạ bài cái này cái sốc chất nếu ta tinh là bao nòm chốn vì pro kỳ chưa lơ là bao nòm chốn chiến tha vì miền ca cướp krong lơ bộ rồi bắt tập hiệp nâng bàn lọ trầm trệu chiến ai thà kể thưa tụi miền là nam may chiêng kể thưa từ vì sát chiêng kể prao rồi bỏ big shop nâng về trệu chiêng kể prao kêu xong nâng về trệu chiêng này dân ní còn là chỉ nhom ลิกchỉ thiết xong chỉ bật thông hay bật thân chỉ lông thu miền dùm núi aiส่วน tích máu hay nhom nâng miền chấm nốt đại trâu phải vô chỉ cho anh tiệt. Bạn ở con lục sầm bát để bạn miềnภาษาhay đời xa pe về liệp vệ tí mũi đó nên tí cầm nốt trong trong ở lục sầm bát này gì chỉภาษาอังกฤษในក្នុងវគ្គទី2ចឹងណាដោយសារតែកម្មវិធីយើងចង់បដោតទាំងភាសាខ្មែរនិងភាសាអង់គ្លេសគេថាដើរឲ្យទាន់សម័យតិចណាបាទបាទហើយខ្ញុំនៅចាំថាផលិតផលមួយដើម្បីឲ្យគេបាទគឺត្រូវមាន4ចំណុចសំខាន់ដែល4ចំណុចហ្នឹងវាដូចជាឆ្លើយតបនឹងពាក្យភាសាខ្មែរយើងថាបើយើងគ្រប់គ្រងឲ្យមានប្រសិទ្ធភាពនិងប្រសិទ្ធផលមានន័យថាធ្វើរបស់មួយឲ្យមានគុណភាពអស់ថ្លៃដើមតិចឲ្យដឹកជញ្ជូននឹងឲ្យបានទាន់ហើយឲ្យមានសុវត្ថិភាពទៀតបាទហ្នឹងគឺថាមានប្រសិទ្ធភាពនិងប្រសិទ្ធផលបាទនៅពេលនេះសូមការអនុញ្ញាតសម្រាប់បន្តិចសិនបាទ Thank you, Mr. Sampark, to share with us about the production, about the quality, cost, and delivery, and safety. Yeah. It's a very good idea, but it quite a challenge to balance between the quality and cost. Can you share with us how to make the product quality but the low cost? Can you share is there any your experience how to balance that one? Okay, thank you so much. I would just highlight a little bit of, normally we have a question of how can I have a good product? Okay, so the answer is what does it mean of a good product? Okay? So basically, the good product it consists of four. The 4 areas, okay, or 4 main factors, okay. So, of course, to say it is good product, you need to look at the quality factors. You need to look at the cost factor. You need to look at the delivery late time, and we need to look at the safety standard. Okay. And in short, we call it QCDS. Yeah. QCDS. Q stands for quality, C stands for cost, D for delivery, and the S for safety. So let me just highlight a little bit of why we need that. Okay. There are so many enterprise, especially the small and medium enterprise. They just have items, okay, bring out to the market and claiming that this is product. But actually, a certain item without quality insurance, to be frank, should not consider as a product. Okay? Because sometimes it's just something like, you are trying to cheat people. It's not a product. Okay? So if it is a real product, it has to have a very good quality. Okay? It's very good quality. And the next the next show, I will talk more about how can we ensure the product is good quality. What bring about quality? What you need to do to have a good quality. The second, the C factor, the cost factor. So when you look at the cost factor, to answer to your question, how can we have good product with competitive price? Okay. We don't have to say something like a lower cost, but competitive price. Okay. Actually, there are so
many things to have a good a product with a competitive price. Number one, it could be your good formulation. Okay? If you have the right formulation, probably you can produce a good product with lower price. Okay, because you have a secret. You can find out a certain formulation where other people cannot get it. I will highlight this. I will talk more about this. Then secondly is your buying power. Your buying power. So if your buying power is more, at a time you will buy more than your competitors. So your volume is big. So when your volume is bigger, you can get a cheaper price. So in order to have more volume, you have to be good at sales strategy and marketing strategy, and that we will talk later as well. Then number three is about finance. Okay, it's about payment. Okay, it's about payment. If your cash flow is good, you can pay your supplier on time. Sometimes you can pay your supplier on delivery. We call it COD, cash on delivery. So when you can pay your supplier cash on delivery, you enjoy a good discount. Okay. So when you enjoy a good discount, you buy big volume and plus the discount because your cash flow is very good. So of course your price is more competitive. Yeah, your cost is much cheaper. And I think in the last show we have discussed about financials management. Maybe if the audience still have questions, probably get back to our previous show, then rewatch, okay, or review on our last show. Then you will learn something about finance management, because finance management is really quite related to cost. Okay, quite related to cost. That is basically about how to manage the cost to my experience. Then the D factor, the delivery factors. I think we have to have a very good what we call it standard production procedures. Okay, or we call it production SOP. So you need to have a good production SOP, because if you do not have a good production SOP, then you can produce good product, you can produce a competitive product, but very slow. Yeah, very slow. And I think in the local market there are so many complaints that Cambodian manufacturing industry or Cambodian manufacturer quite slow. When there's no demand, okay, it's still, we have product but we cannot sell. But when there is a demand, you cannot supply. Okay. And why you cannot supply? Because the way you produce is very slow. Okay. So we need to modernize. We need to modernize on our production system. We need to modernize on our machinery. Yeah. And we need to improve our worker, the skill of our worker, moving from the labor base to the semi skill and to the full skill. So I think that is a long way. As you get in, you only get what we call it the labor, or we call it the labor base. Okay? Of course, they have their hand, okay, but they don't good at head, and they don't good at heart. So the next thing, you need to teach them, you need to train them, okay? So it becomes like semi-skill, then they produce faster. But to be fast enough, they need to be skilled worker, okay? Then, of course, the last thing is you have to understand which ingredient is safe, which is not safe, okay? Don't try to cheat the consumer, okay? Don't try to pretend that, sometimes but you think that the consumer never know, and you pretend that they never know, so you just produce whatever you can put in whatever you want to put in, and I think the consumer will just eat it. Never do that, okay? Never do that. If something is not good, never put in, okay? Don't sell something to your consumer that you yourself do not bear to eat, okay? Don't sell something to your consumer for something that you not bear to drink. Okay? Don't sell something to your customer for something that you not bear to use.
Because when you feel not safe and you're selling to people, you mean you endanger your customer. So when you endanger your customer, that means you are killing your business in the long run. Yeah. So that is basically about what we call it the key factors of a good product or good quality product. Thank you, Mr. Sampak, for sharing. I still consider that the factor that you sharing about the delivery. You need to deliver on time. Yeah. Otherwise, the customer is unhappy when they waiting for product very long. However, if you want to have deliver on time, you have to have the stock available. But when the stock available, that you need to keep the stock holding day long. So when the stock holding day long, it means that impact to the financial management. So how we can overcome that challenge? No, basically, it is a nature of business. It's a nature of business. One thing is we call it when your nature of the business are doing retail, your production should be based on what we call a made to stock. Okay, made to stock is mean like your question. We need to have enough raw material. We produce it, and then we have to have stock of finished good. Of course, this is what campaign is doing. But in a certain production, you don't have to have that much of made to stock. You only made to order. Okay, of course, made to order you need to have raw material, but you don't have to carry a lot of finished good. Okay, but either it is made to stock or it is made to order. Your production management system has to be, has to be a very good system, because otherwise, especially if made to order, I think normally people, if they don't order, just so quiet when they place order, they rush. Oh, we want it, we want it in the next 2 hours or 3 hours, or we want it tomorrow morning, something like that. Okay, so of course, what we need to do, we have to do what we call is supply planning and the demand planning. Okay, yeah, sometimes made to orders, of course, but we know for sure that the customer will order in the next 3 days, or let's say today is Thursday, we know for sure that customer will order on Monday. So we're preparing everything ready for Monday production. So when the order come on Monday, then we can just run production immediately. Okay, but if you don't have a production plan or a proper production plan, I think you will be very lousy in terms of delivery. Yeah. So production plan that can be based on the history that the customers order the last periods, that we can plan for the next periods, something like that. Because no, normally we should look into 3 things. Okay. Of course, if you look into the history, we call it the secondary data. Or the actual figure that have been sold in the past. But we also have to look into the forecast. Yeah, the forecast or demand, the demand plan. Because if you look at the history alone may not be correct, because you need to have to look at the demand, the trend. Sometimes the trend is up. Okay, so you have to forecast how many % is growing. But sometimes the trend is declining. Yeah, so you have to come up with a forecast of how many % is going to decline. Number 3 is about your targeting. Yeah, your targeting. Sometimes you come up with good strategy. You have a very good marketing budget. You have a very good marketing strategy. So probably you can increase your sale by 30%, 50%, or 100%. By your good strategy that you can implement in the next 1 or 2 months. So when you have a good strategy, you also incorporate your strategy into the forecast, because you are so sure that when this strategy is in place, the sale will increase. Yeah. Thank you, អូខេ Mr. អរគុណបងសម្បត្តិដែលបាននិយាយភាសាអង់គ្លេសអស់រយៈពេលច្រើនគូសំដែរហើយវណ្ណវិសាក៏មានសំណួរល្អហើយខ្ញុំគិតថានៅពេលនេះសម្រាប់បន្តិចសិនហើយត្រឡប់មកវិញចង់ឲ្យលោកសម្បត្តិសង្ខេបអ្វីដែលបាននិយាយជាភាសាអង់គ្លេសមិញហ្នឹងតើទៅជាខ្មែរហើយខ្ញុំមានសំណួរទូចមួយទៀតជាមួយនឹងនៅពេលវគ្គបន្ទាប់នេះបាទពេលនេះសូមការញាក់សម្រាប់បន្តិចសិន
បាទអរគុណទស្សនិកជនដែលនៅតែមានស្វាមីភក្តិចំពោះកម្មវិធីធុរកិច្ចថ្ងៃនេះដែលមានលោកសម្បត្តិជាវាគ្មិនហើយអ្នកសម្របសម្រួលគឺខ្ញុំបាទជាមួយនឹងអ្នកនាងវ៉ាន់នីសាដែលជានិយាយភាសាអង់គ្លេសខ្ញុំនិយាយជាភាសាខ្មែរហើយលោកសម្បត្តិចេះដោយសារនៅក្នុងវគ្គទី1មិញគឺថាមិនដឹងថាលោកសម្បត្តិមានភាសាអ្វីសំខាន់ជាភាសាអង់គ្លេសព្រោះបងប្អូនខ្លះគាត់ស្ដាប់មិនសូវចេះច្បាស់ចង់ឲ្យលោកសម្បត្តិសង្ខេបជាភាសាខ្មែរខ្លីណាដោយសារពេលវេលាមានតែ5នាទីទេហើយខ្ញុំសូមសៀតសំណួរទូចមួយជាក់ស្ដែងដែលបច្ចុប្បន្នណាលោកសម្បត្តិចំបីតែនាយករដ្ឋមន្ត្រីខ្មែរយើងនឹងក៏គាត់បានលើកដែរថាខ្មែរយើងនឹងមានដូចជាផលិតទឹកដោះគោណាផលិតទឹកដោះគោមួយថ្ងៃដូចជាបាន8000លីត្រអីដែរប៉ុន្តែបញ្ហាត្រង់ថាផលិតមកហើយលក់វាមិនសូវដាច់អញ្ចឹងវាមានតាក់ទងគ្នារវាងហៅថាQCDS ហ្នឹងរវាងគុណភាពQCDS ជាមួយនឹងការធ្វើទីផ្សារលក់ណាទ្រព្យសម្បត្តិធម្មតាវាជួនកាលផលិតរបស់បានតែប៉ុន្តែអត់ចេះលក់អញ្ចឹងណាអត់ចេះលក់របស់ល្អណាប៉ុន្តែមិនចេះលក់របស់ហ្នឹងឲ្យដាច់អញ្ចឹងវាទំនាក់ទំនងគ្នាទេរវាងរញគុណភាពថ្លៃដើមការដឹកជញ្ជូននិងសុវត្ថិភាពផលិតផលហ្នឹងហើយជាមួយនឹងការធ្វើយុទ្ធសាស្ត្រទីផ្សារដើម្បីលក់នោះបាទសូមជ័យលោកសម្បត្តិបាទអរគុណកាពិតលោកធូដែលចោតជាសំណួរនេះមកគឺកាពិតវានឹងអាចជាមាននៅក្នុងបទបង្ហាញយើងប្រហែលជាអាចបទបង្ហាញទី10ទី11ទី12នោះដែលពេលយើងនិយាយអំពីយុទ្ធសាស្ត្រក្នុងការលក់យុទ្ធសាស្ត្រនៅក្នុងការផ្សព្វផ្សាយបាទហើយនឹងយុទ្ធសាស្ត្រនៅក្នុងការជំរុញលើកទឹកចិត្តក្រុមការងារលក់របស់យើងអីហ្នឹងអញ្ចឹងវាអាចនៅវគ្គទី10ទី11ទី12អីនោះឥឡូវនេះយើងកំពុងតែពិភាក្សាគ្នាលើវគ្គទី7ទី8ទី9ហើយបាទទី7នេះគឺយើងនឹងបញ្ចប់នៅក្នុងពេលបន្តិចទៀតនេះតាក់ទងជាមួយនឹងត្រឡប់មកវិញថាលោកធូសូមឲ្យខ្ញុំសង្ខេបអំពីដែលយើងលើកថាធ្វើម៉េចឲ្យផលិតផលបានគុណភាពល្អខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនដែលកំពុងតាមដានទស្សនាថាអ្វីដែលយើងពិភាក្សាគ្នាមកដល់ត្រឹមនេះគឺយើងព្យាយាមជជែកធ្វើយ៉ាងម៉េចណាក្នុងវគ្គទី7ទី8ទី9នេះ3វគ្គនេះគឺដើម្បីឲ្យបងប្អូនមានគំនិតទៅបង្កើតផលិតផលមួយដែលផលិតផលហ្នឹងគេហៅថាជាផលិតផលដែលវាអាចលក់ខ្លួនវា The product that can sell itself ណា product ផលិតផលដែលអាចលក់ខ្លួនវាពីព្រោះយើងត្រូវគិតថាបើសិនជាយើងអត់មានផលិតផលដែលអាចលក់ខ្លួនវាបានទេគឺយើងនឹងជួបការលំបាកណាយើងរើសអ្នកលក់មកក៏មិនងាយនឹងលក់បានដែរណាអញ្ចឹងដើម្បីផលិតផលដែលអាចលក់ខ្លួនវាបានអញ្ចឹងជាសង្ខេបអ្វីដែលខ្ញុំបាននិយាយពេលដែលដើមវគ្គជាមួយនឹងលោកធូហើយក៏ដូចជាពិភាក្សាជាមួយនឹងវ៉ានីសាថាយើងមានកត្តា4ធំណាដើម្បីធ្វើយ៉ាងម៉េចឲ្យបានផលិតផលនឹងល្អសិនណាបាទទី1គឺកត្តាគុណភាពបាទទី1គឺកត្តាគុណភាពហើយនឹងទី2គឺកត្តាថ្លៃដើមបាទទី3គឺសមត្ថភាពនៅក្នុងការផលិតឲ្យទាន់ពេលទាន់វេលាបាទហើយនឹងទី4ធ្វើម៉េចបានរបស់នឹងហើយគឺថារបស់នឹងវាល្អហើយវាធូរថ្លៃហើយវាទាន់ពេលហើយប៉ុន្តែឲ្យប្រកាសថាយើងអាចធានាសុវត្ថិភាពអ្នកប្រើប្រាស់បានណាបាទធានាដល់សុវត្ថិភាពអ្នកប្រើប្រាស់បានអញ្ចឹងដើម្បីឲ្យអាចសម្រេចកត្តាទាំង4នេះនៅក្នុងវគ្គទី8បន្ទាប់នេះគឺយើងនឹងមកសង្កត់ណាតើកត្តាជាកលឹះឬក៏ដែលវិធីសាស្ត្រជាកលឹះនឹងមានអ្វីខ្លះទៀតដើម្បីអាចធ្វើឲ្យអា4នឹងបានសម្រេចបាទព្រោះធម្មតាដែលយើងបកពីភាសាអង់គ្លេសមកវិញភាសាអង់គ្លេសគេថា easy said than done ណាបាទនិយាយវាស្រួលតែធ្វើបានពិបាកហ្នឹងហើយបាទអរគុណលោកសម្បត្តិដោយសារពេលវេលាដល់នាទីកំណត់ទៅហើយអ្វីដែលខ្ញុំសួរមិញនេះគឺថាលោកសម្បត្តិទុកឆ្លើយនៅវគ្គបន្ទាប់ដែលជាវគ្គទី8បាទថ្ងៃនេះគឺជាវគ្គទី7ដែលនិយាយអំពីការអភិវឌ្ឍផលិតផលមួយដោយផ្អែកទៅលើកត្តា4សំខាន់គឺគុណភាពថ្លៃដើមទាបដឹកជញ្ជូនរហ័សទាន់ចិត្តហើយឲ្យជឿជាក់ថារបស់យើងនឹងមានសុវត្ថិភាពហើយបងប្អូនបើសិនជាចង់តាមដានកម្មវិធីនេះសារជាថ្មីម្ដងទៀតនៅតាមបណ្ដាញសង្គម YouTube ថាអាចចុចពាក្យ subscriber និងរូបកណ្ដឹងបានដើម្បីអាចបញ្ជូនព័ត៌មាននេះ alert ទៅលើទូរស័ព្ទដៃរបស់លោកអ្នកដើម្បីតាមដាននៅកម្មវិធីធុរកិច្ចថ្ងៃនេះនៅតាមបណ្ដាញសង្គម YouTube បាទអរគុណចំពោះការតាមដានទស្សនាយើងខ្ញុំទាំងអស់គ្នាជម្រាបលាពីទស្សនិកជនតែប៉ុណ្ណេះ